បាទសូមគោរពនិងជម្រាបសួរដល់ប្រិមិត្តបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍យថ្មីមកកាន់ការទស្សនានៅវីដេអូរបស់ខ្មែរ Literature ជាបន្តទៀតបាទហើយនៅក្នុងពេលនេះដែរគឺខ្ញុំបានលើកយកនៅបាទប្រធាននៃតែងក្តីនៃការសិក្សានៃប្រធានសុភាសិតរបស់យើងជាបន្តទៀតបាទហើយយើងបានធ្វើការសិក្សាទៅលើវីដេអូមុនគឺតាក់ទងជាមួយនឹងប្រធាននៃសុភាសិតមួយដែលបានចែងថាបាទដំដែកក្នុងពេលដែកកំពុងក្តៅហើយប្រដៅមនុស្សគឺតន់នៅក្មេងបាទអញ្ចឹងគឺយើងបានធ្វើការសិក្សាទៅលើគម្រោងតែងសក្តីរបស់យើងបាទយ៉ាងលម្អិតហើយក្បោះក្បាយរួចមកហើយហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទនឹងយល់ពីគម្រោងនៅក្នុងការសរសេរនៃប្រធានបាទសុភាសិតរបស់ខ្មែរយើងដែលចែងថាដំដែកក្នុងពេលដែកកំពុងក្តៅហើយប្រដៅបាទមនុស្សគឺតន់នៅក្មៃនេះចេះចាំបានល្អណាបាទហើយឥឡូវនេះគឺជាពេលដែលខ្ញុំត្រូវធ្វើការបាទអានជូននៅគេហៅថាសេចក្តីអធិប្បាយចែកជូនដល់ប្រិមិត្តបងប្អូនទាំងអស់គ្នាដើម្បីជាគំនិតដើម្បីជាបាទចំណេះដឹងបាទបន្ថែមទៅលើការសិក្សាទៅលើគម្រោងយើងចប់គឺយើងធ្វើការអានជូននៅសេចក្តីអធិប្បាយហ្នឹងបាទថាតើវាលក្ខណៈនៃការសរសេរបែបណាហើយបាទសង្ឃឹមតើបងប្អូនទាំងអស់គ្នាបាទនឹងអាចធ្វើបានច្រើននៅក្នុងប្រធាននេះតែម្ដងឥឡូវនេះដើម្បីកុំឲ្យខាត់ពេលយូរគឺខ្ញុំធ្វើការសិក្សាទៅលើសេចក្តីអធិប្បាយខ្ញុំនឹងអានជូនឲ្យពន្យល់បាទនៅបញ្ញត្តិមួយចំនួនដែលតាក់ទងជាមួយនឹងបាទគម្រោងរបស់យើងបន្តឲ្យនឹងអានជូននៅចំណុចដែលយើងត្រូវសរសេរអូខេអញ្ចឹងយើងទៅមើលទាំងអស់គ្នាដែលយើងកំពុងតែសិក្សាទៅលើប្រធានដែលសុភាសិតមួយបានចែងថាដំដែកក្នុងពេលដែកកំពុងក្តៅប្រដៅមនុស្សតាន់នៅក្មេងតែគេឲ្យយើងចូលបកស្រាយសុភាសិតនេះឲ្យបានក្បោះក្បាយបាទព្រមទាំងលើកឧទាហរណ៍បាទមកបញ្ជាក់ផងបាទឥឡូវនេះយើងមើលទាំងអស់គ្នាទៅលើនេះការសរសេរនៅបាទសេចក្តីអធិប្បាយទាំងអស់គ្នាតែម្ដងបាទអញ្ចឹងយើងមើលនេះគឺជាសេចក្តីអធិប្បាយហើយខ្ញុំនឹងអានជូនបងប្អូនទាំងអស់គ្នាប៉ុន្តែមុននឹងអានជូននៅសេចក្តីអធិប្បាយនេះគឺយើងសូមរំលឹកទៅដល់គម្រោងធំធំនៃតែងសេចក្តីរបស់យើងបាទជាមុនសិនដែលតែងសេចក្តីរបស់យើងគឺមានទាំងអស់គឺមាន3ចំណុចធំធំដែលជាចំណុចដដែលទេគឺទី1សេចក្តីផ្ដើមទី2គឺទូសេចក្តីហើយទី3សេចក្តីបញ្ចប់បាទហើយនៅក្នុងចំណុចសេចក្តីផ្ដើមបាទមាន3ចំណុចក្នុងនោះគឺមានលំនាំបញ្ហាចំណោទបញ្ហាហើយនឹងចំណោទបញ្ហាបាទហើយនៅក្នុងចំណុចទី2គឺចំណុចទូសេចក្តីគឺមាន5ចំណុចនេះមានឃ្លាភ្ជាប់សេចក្តីបាទពន្យល់ពាក្យបាទពន្យល់នៃប្រធានបកស្រាយប្រធានទី5គឺបាទសរុបសេចក្តីហើយនៅក្នុងចំណុចទី3ធំគឺសេចក្តីបញ្ចប់របស់យើងគឺមាន2ចំណុចគឺទី1វាតម្លៃប្រធានបាទហើយនឹងយោបល់ផ្ទាល់ខ្លួនបាទហើយនៅពេលនេះដែរគឺយើងកំពុងតែសិក្សាទៅលើសេចក្តីអធិប្បាយនៃគម្រោងរបស់យើងដែលនៅក្នុងចំណុចដែលខ្ញុំសិលេចនេះគឺជាចំណុចបាទគេហៅថាលំនាំហើយនឹងចំណូលបាទហើយ3ចំណុចនេះគឺមានលំនាំចំណូលចំណោលនេះគឺជាចំណុចទី1ដែលខ្ញុំបានលើកយកហើយខ្ញុំបានបញ្ចូលបងប្អូនទាំងអស់គ្នារួចបង្ហើយនៅក្នុងចំណុចសេចក្តីផ្ដើមបាទដោយទី1គឺយើងធ្វើលំនាំបញ្ហាទី2ចំណូលបញ្ហាហើយនឹងទី3ចំណោទបញ្ហាដែលលំនាំបញ្ហាគឺយើងបានសិក្សានៅវីដេអូមុនគឺយើងអាចធ្វើការធ្វើលំនាំបញ្ហាបានពីររបៀបដែលចំណុចទី1គឺយើងត្រូវបាទ
មើលទៅលើនៃរបស់ប្រធានថាតើប្រធានយើងចង់ផ្ដោតសំខាន់ទៅលើអ្វីដែលនៅក្នុងនេះដែរគឺប្រធានរបស់យើងគឺផ្ដោតសំខាន់ទៅលើការដំដែកហើយនិងការសិក្សាគឺតាន់ខ្លួននឹងការព្រៀនបដៅការអប់រំមនុស្សគឺតាន់ដែលខ្លួននៅក្មេងទើបអាចអប់រំទៅបានល្អបើអញ្ចឹងអ្វីដែលយើងអាចលើកយកមកធ្វើលំនាំបញ្ហាបានចំណុចទី1គឺយើងនិយាយឲ្យតាក់ទងជាមួយនឹងការធ្វើប្រើប្រាស់ឬក៏ការធ្វើនៅឧបករណ៍ប្រើប្រាស់ដំដែកបើក៏បានហើយតាក់ទងជាមួយនឹងគំនិតទូទៅដែលតាក់ទងជាមួយនឹងប្រភពរបស់សុភាសិតយើងក៏បានបាទឬក៏គោលបំណងនៃសុភាសិតរបស់យើងក៏បានអញ្ចឹងនៅក្នុងការបណ្ដាំគឺមាន2ចំណុចនេះឯងគឺទី1ដែលខ្ញុំបានបញ្ជាក់ម្ដងទៀតអញ្ចឹងគឺយើងនិយាយឲ្យតាក់ទងទៅនឹងបញ្ហាទូទៅដែលតាក់ទងជាមួយនឹងការប្រើប្រាស់ឬក៏ការធ្វើនៅសម្ភារៈប្រើប្រាស់ដែលតាក់ទងជាមួយនឹងការប្រើនៅលោហៈធាតុឬក៏ដែកនឹងមានហើយហើយយើងទាញវាចូលទៅនឹងបញ្ហាប្រធានរបស់យើងគឺការដំដែកនិងការប្រដៅមនុស្សតាន់នៅក្មេងអញ្ចឹងអានេះគឺជាក្បួននៃការធ្វើលំនាំបញ្ហាមួយហើយមួយទៀតគឺយើងអាចលើកយកពីអត្ថប្រយោជន៍នៃសុភាសិតរបស់ខ្មែរយើងថាតើវាអប់រំអីខ្លះតើគោលបំណងនៃសុភាសិតរបស់យើងយ៉ាងម៉េចខ្លះបើអញ្ចឹងយើងយកអាចយកចំណុចហ្នឹងមកធ្វើការបដើមបានណាបាទអញ្ចឹងយើងចូលទៅមើលការធ្វើនៅស្នាអធិប្បាយនេះទាំងអស់គ្នាតែម្ដងកុំឲ្យខាតពីយូរយើងមើលទាំងអស់គ្នាខ្ញុំនឹងអានជូននៅចំណុចដែលយើងសិលិចនេះគឺជាលំនាំបញ្ហាហើយនឹងចំណោបញ្ហាហើយនឹងចំណោបញ្ហាគឺនៅក្នុងចំណុចទី1ធំយើងគឺសេចក្តីផ្ដើមបើអញ្ចឹងនេះគឺគេសរសេរនេះគឺគេសរសេរអំពីគេហៅថាអត្ថប្រយោជន៍ឬក៏គេហៅថាបាទគេហៅថាកំណត់ទូទៅដែលតាក់ទងជាមួយនឹងប្រភពនៃសុភាសិតរបស់យើងឬក៏គូបំណងរួមរបស់សុភាសិតខ្មែរយើងអញ្ចឹងយើងអាចយកចំណុចនេះមកធ្វើការផ្ដើមនៅក្នុងក្រុមសុភាសិតរបស់យើងក៏បានបាទក្រុមសុភាសិតរបស់យើងយើងអាចយកចំណុចកន្លែងនេះមកផ្ដើមក៏បានដែរប៉ះសិនបើយើងទាល់ណាបើយើងទាល់បញ្ញាអីចឹងណារោគនឹកអត់ឃើញទេគឺយើងអាចយកគំនិតនឹងមកផ្ដើមនៅក្នុងបាទតែក្តីបែបពន្យល់សុភាសិតរបស់យើងបានបាទប៉ុន្តែយើងត្រូវមើលផងប៉ះសិនបើប្រធាននោះវាស្រួលគឺយើងអាចកុំលើកយកមកអានឹងច្រើនពេកណាបាទយើងអាចមានគំនិតអីខ្លួនឯងដែលផ្ដើមឲ្យតាក់ទងជាមួយនឹងខ្លឹមសារនៃប្រធានបាទដល់យើងមើលទៅលើបាទយើងអាចផ្ដើមបានគឺយើងមើលទៅលើចំណុចសំខាន់របស់ប្រធានបាទគោលគំនិតសំខាន់របស់ប្រធានហើយយើងយកមកសរសេរតែម្ដងបាទឥឡូវនេះយើងអានជូនបាទខ្ញុំអានជូនបងប្អូនទាំងអស់គ្នាបាទដល់យើងមើលការផ្ដើមរបស់គេគឺថាខ្មែរយើងសម្បូរសុភាសិតមកពាក្យស្លោកនិងច្បាប់ផ្សេងផ្សេងណាស់អ្នកប្រាជ្ញបណ្ឌិតកវីអ្នកនិពន្ធបុព្វបុរសដូនតាយើងតាំងពីបុរាណកាលមកបានតាក់តែងសុភាសិតពាក្យស្លោកនិងច្បាប់ផ្សេងៗទាំងនោះសម្រាប់អប់រំទូមានប្រៀនប្រដៅកូនចៅគ្រប់ជំនាន់ប្រាថ្នាចង់ឲ្យកូនចៅទាំងអស់រស់នៅប្រកបដោយសុភមង្គលបាទត្រឹមនេះគឺជាគេហៅថាលំនាំបញ្ហាដែលយើងត្រូវសរសេរឲ្យតាក់ទងទៅនឹងប្រធានឲ្យតាក់ទងជាមួយនឹងគោលគំនិតឬក៏គេហៅថាបាទឲ្យតាក់ទងជាមួយនឹងអត្ថប្រយោជន៍នៃសុភាសិតរបស់យើងឬក៏គោលបំណងរួមរបស់សុភាសិតរបស់យើងបាទអញ្ចឹងគោលបំណងរបស់រួមរបស់សុភាសិតយើងគឺបែបហ្នឹងគឺអ្នកប្រាជ្ញបាទកវីនិពន្ធនៃផ្សេងផ្សេងហ្នឹងគឺគាត់តតែងឡើងដើម្បីអីដើម្បីអប់រំយើងទូមានយើងបាទកូនចៅយើងចំនួនក្រោយហ្នឹងគឺប្រាថ្នាចង់ឲ្យកូនចៅយើងរស់នៅប្រកបដោយសុភមង្គលនេះហើយគឺជាចំណុចដែលយើងត្រូវផ្ដើមបាទហើយយើងមើលទៅលើចំណុចទី2នៅក្នុងសេចក្តីផ្ដើមរបស់យើងគឺគេហៅថាបើចំណូលបញ្ហាដល់យើងគ្រាន់តែប្រើពាក្យដូចនេះហើយទើបមានសុភាសិត1បាទនេះបាទដូចនេះហើយទើបមានសុភាសិត1បាទបានលើកឡើងថាហើយយើងបញ្ចូលប្រធានយើងចូលតែម្ដងបាទដល់យើងបើកសញ្ញាអភ័ន្តរៈបាទអញ្ចឹងកន្លែងនេះគឺយើងកុំធ្វើការដកឃ្លាខ្លាំងពេកណាបាទយើង
យើងនេះតក់ឃ្លាវាកន្លែងនេះបន្តិចមកដើម្បីឲ្យវាមើលទៅគឺវាសំតែម្ដងបាទអញ្ចឹងយើងមើលបាទដូច្នេះហើយទើបមានសភាសិតមួយបានលើកឡើងថាដំដែកក្នុងពេលដែកកំពុងក្តៅប្រដៅមនុស្សទាន់នៅក្មេងបាទនេះគឺជាការធ្វើនៅចំណូលបញ្ហាបាទឬក៏គេហៅថាបង្ហាញបញ្ហាអញ្ចឹងយើងបង្ហាញបញ្ហាប្រធានបែបហ្នឹងណាហើយយើងមើលការចោទសួរយើងចោទសួរថាតើសុភាសិតនេះមានអត្ថន័យដូចម្តេចខ្លះឬក៏បាទដូចម្តេចណាហើយយើងមើលទៅលើចំណុចនៃចំណុចតួសេចក្តីរបស់យើងដែលមាន5ចំណុចដែលចំណុចទី1គឺគេហៅថាបាទឃ្លាភ្ជាប់សេចក្តីបាទចំណុចទី2បាទទាំងទាំងនេះគឺជាឃ្លាភ្ជាប់សេចក្តីបាទហើយចំណុចទី2គឺពន្យល់ពាក្យបាទចំណុចទី3គឺពន្យល់នៃប្រធានហើយចំណុចទី4គឺបកស្រាយចំណុចទី5គឺសរុបសេចក្តីឥឡូវនេះយើងមើលទៅលើចំណុចទីបាទទី1នៅក្នុងតួសេចក្តីរបស់យើងគឺគេប្រើឃ្លាភ្ជាប់សេចក្តីដើម្បីឲ្យយើងបកស្រាយបន្តទៀតបាទអញ្ចឹងយើងមើលមុននឹងឈានដល់ការបកស្រាយនៅប្រធានយើងគួរក៏បីយល់នៅពាក្យមួយចំនួនជាមុនសិនដូចជាពាក្យដែកគឺជាលោហៈធាតុរឹងបាទគេអាចយកវាទៅដុតបាទកំដៅឬស្លសម្រាប់ធ្វើវត្ថុប្រើប្រាស់ផ្សេងផ្សេងរីឯពាក្យដំគឺវាយឆ្នៃទៅជាឧបករណ៍អ្វីមួយដូច្នេះប្រធានខាងលើមានន័យថាបាទអញ្ចឹងកន្លែងនេះមានណាដូច្នេះប្រធានខាងលើមានន័យថាកាលណាគេលុតឬឆ្នៃលោហៈធាតុឲ្យទៅជាវត្ថុប្រើប្រាស់ផ្សេងផ្សេងគេត្រូវលុតឬឆ្នៃនៅពេលដែលដៃវាកំពុងក្តៅទើបទុកវាឲ្យត្រជាក់បាទបើសន្ទុះណាបើទុកវាឲ្យត្រជាក់វិញវានឹងរឹងដូចដើមមិនអាចវាយឬក៏ឆ្នៃបានឡើយអញ្ចឹងយើងពន្យល់គេហៅថាកន្លែងនេះគឺយើងពន្យល់ពាក្យកន្លែងនេះគឺយើងធ្វើការពន្យល់ពាក្យណាបាទពន្យល់ពាក្យគឺយើងពន្យល់យ៉ាងម៉េចបាទនៅក្នុងនេះគឺខ្ញុំបានលើកឡើងហើយខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូភាគទី1ឬហើយបើសិនជាសភាសិតរបស់យើងគឺជាសភាសិតដែលស្ថិតនៅក្នុងលក្ខណៈនៃសភាសិតរបស់យើងគឺលក្ខណៈទី1ទី2ទី3គឺយើងមានលក្ខណៈក្នុងការពន្យល់ពាក្យផ្សេងគ្នាបើសិនជាបាទសភាសិតយើងមានន័យធៀបសុតបាទន័យធៀបសុតណាបាទន័យធៀបសុតមានន័យថាគឺជាន័យដែលគេប្រៀបធៀបទៅនឹងអ្វីមួយដោយបាទដោយជាក់លាក់ហើយគេបាទក្នុងការធ្វើនៅការពន្យល់ពាក្យទៀតសោតគឺយើងអត់ពន្យល់ចឹងទេពន្យល់ពាក្យបើសិនជាន័យធៀបសុតគឺយើងធ្វើការពន្យល់ទាំងន័យធៀបផងហើយនិងន័យត្រង់ផងណាបាទន័យធៀបផងហើយនិងន័យត្រង់ផងដូចជាតកតើជាមួយនឹងសុភាសិតងើយស្គរអោនដាក់ក្របអីចឹងអាហ្នឹងគឺយើងធ្វើការពន្យល់ន័យធៀបផងហើយនិងបាទន័យត្រង់ផងក្នុងពន្យល់ពាក្យហ្នឹងណាបាទប៉ុន្តែដោយសារតែសភាសិតយើងនេះគឺចូលទៅនឹងលក្ខណៈនៃសភាសិតទី2គឺនៃធៀបផងនៃត្រង់ផងអញ្ចឹងគឺយើងធ្វើការពន្យល់ពាក្យទៅតាមបាទគេហៅថាពន្យល់ពាក្យទៅតាមនៃត្រង់ធម្មតាគឺពុំបាច់ពន្យល់នៃធៀបអីទេព្រោះវាអត់មាននៃធៀបបាទទាំងអស់មានន័យថាវាអត់មាននៃធៀបផងហើយនឹងនៃត្រង់ផងនៅក្នុងសភាសិតរបស់យើងនេះទេហើយយើងមើលបាទដូច្នេះបាទអញ្ចឹងយើងពន្យល់ពាក្យដែកមួយហើយនិងពាក្យដំមួយណាបាទអញ្ចឹងយើងអានបន្តទៀតដូចជាពាក្យថាដែកជាលោហៈធាតុរឹងគេអាចយកវាទៅមកដុតបាទកំដៅឬក៏ស្លសម្រាប់ធ្វើជាសម្ភារៈប្រើប្រាស់ផ្សេងៗរីឯពាក្យ
បាទអញ្ចឹងយើងត្រូវប្រើចេះប្រើនៅសំនួនពាក្យមួយចំនួនមកកុំឲ្យយើងប្រើពាក្យពញ្ញុលគេជាដឹងតែពញ្ញុលពាក្យតែអត់ចេះប្រើនៅសំនួនពាក្យដើម្បីឲ្យវាផ្សារភ្ជាប់គ្នាពីរបស់មួយទៅរបស់មួយអញ្ចឹងបាទអញ្ចឹងយើងគួរតែប្រើនៅសំនួនពាក្យមួយចំនួនផងដែរដើម្បីឲ្យងាយក្នុងការបើអានទៅគឺវាប្រតិកគ្នាតែម្ដងបរិយាយពាក្យថាដំគឺវាឆ្នៃទៅជាឧបករណ៍អ្វីមួយបាទអញ្ចឹងយើងនិយាយប៉ុណ្ណឹងហើយគឺយើងចាប់ផ្ដើមដល់ការពញ្ញុលបាទគេហៅថាពញ្ញុលនៃរួមរបស់ប្រធានបាទហើយយើងពញ្ញុលនៃរួមនោះគឺពញ្ញុលយ៉ាងម៉េចគឺយើងពញ្ញុលម្ដងមួយកំណាត់ដោយសារតែម៉េចហេតុអីបានជាយើងត្រូវពញ្ញុលម្ដងមួយកំណាត់មកដោយសារតែប្រធានរបស់យើងគឺយើងមាន2ឃ្លាដែលឃ្លាទី1គឺដំដៃក្នុងពេលដៃកំពុងក្ដៅបាទអញ្ចឹងអានេះគឺជានៃដែលគេធៀបទៅនឹងលោហៈធាតុឬក៏ដៃរបស់រឹងគឺយើងត្រូវដំវាពេលក្ដៅហើយបាទនៃដែលយើងចំគឺនៃតាក់ទងជាមួយនឹងបាទបកការបដៅមនុស្សបាទការបដៅមនុស្សគឺយើងត្រូវបដៅពីក្មេងបាទអញ្ចឹងយើងមើលអញ្ចឹងយើងបញ្យលគេគឺយើងបញ្យលម្ដងមួយឃ្លាគឺយើងបញ្យលដំដៃក្នុងពីក្ដៅហើយបាទយើងទាញវាឲ្យចូលទៅនឹងបាទបដៅមនុស្សទាន់នៅក្មេងអាហ្នឹងគឺយើងបញ្យលនៃប្រធានណាបាទយើងបញ្យលឃ្លាទី1មុនតោះឥឡូវយើងមើលទាំងអស់គ្នាបាទគេបញ្យលយ៉ាងម៉េចបាទអញ្ចឹងយើងមើលបាទអញ្ចឹងគេដាក់ថាបាទយើងបញ្យលកន្លែងហ្នឹងគឺយើងត្រូវប្រើពាក្យមួយចំនួនផងថាដូចនេះប្រធានខាងលើមានន័យថាបាទអញ្ចឹងយើងគួរប្រើនៅពាក្យហ្នឹងណាបាទយើងប្រើនៅពាក្យហ្នឹងផងដើម្បីឲ្យដឹងថាយើងកំពុងតែបញ្យលនៃប្រធានណាបាទអញ្ចឹងយើងមើលដូចនេះប្រធានខាងលើមានន័យថាកាលណាគេលុតឬឆ្នៃលោហៈធាតុឲ្យទៅជាវត្ថុប្រើប្រាស់ផ្សេងផ្សេងគេត្រូវលុតឬឆ្នៃនៅពេលដែលដៃវាកំពុងក្ដៅទើបបាទសន្តុកបើទុកវាឲ្យត្រជាក់វិញវានឹងរឹងដូចដើមមិនអាចវាយឬក៏ឆ្នៃបានឡើយបាទអញ្ចឹងយើងចប់មួយឃ្លាខាងឃ្លាទី1ឥឡូវយើងចាប់ដើមបញ្យូឃ្លាទី2រីឯការអប់រំទូមានកូនចៅវិញក៏ដូចគ្នាដែរគឺត្រូវអប់រំតាំងពីនៅតូចតូចទើបតម្រង់ទិសឲ្យមានសិលធម៌បានល្អឲ្យមានសិលធម៌ល្អបាននៅថ្ងៃក្រោយបាទអញ្ចឹងនេះគឺជាការពន្យល់នៃប្រធានទាំងមូលរបស់យើងដែលយើងធ្វើការពន្យល់បាទម្ដងមួយឃ្លាម្ដងមួយឃ្លាតែម្ដងឥឡូវនេះយើងចូលទៅដល់ចំណុចដែលយើងបាទទទួលបានបន្ទុកច្រើនដែលចំណុចយើងត្រូវបានបន្ទុកច្រើនជាងគេនៅក្នុងការធ្វើតាមក្តីគឺចំណុចទីបាទទី4គឺការបកស្រាយនៅក្នុងចំណុចទី3ធំគឺទូសេចក្តីរបស់យើងនឹងគឺចំណុចទី4គឺយើងត្រូវបកស្រាយហើយនៅក្នុងការបកស្រាយនៃប្រធានសភាសិតរបស់យើងគឺវាខុសពីប្រធានបាទទូទៅគឺប្រធានបញ្យលទូទៅដែលជាមតិបំនូលទស្សនៈគណិតបាទគឺវាខុសគ្នាត្រង់ណាត្រង់ថាបើសិនជាវាជាសភាសិតតែមាន2ឃ្លាហើយដូចជាលក្ខណៈរបស់វានេះគឺចូលលក្ខណៈទី2អញ្ចឹងផងគឺយើងត្រូវបញ្យលវាម្ដងមួយឃ្លាបាទដោយមួយឃ្លាមួយឃ្លានេះគឺយើងបញ្យលតែតាមន័យរបស់វាដូចនេះសភាសិតរបស់យើងនេះគឺយើងត្រូវបញ្យលបាទន័យត្រង់មុនគឺត្រង់ឃ្លាទី1ហ្នឹងគឺយើងបញ្យលន័យត្រង់ហើយបូកជាមួយនឹងឧទាហរណ៍ដើម្បីឲ្យគេជឿជាក់ដើម្បីឲ្យគេកាន់តែបាទច្បាស់លាស់ទៅលើការបកស្រាយរបស់យើងនេះហើយបន្ទាប់ពីយើងបញ្យលន័យត្រង់ហើយគឺយើងធ្វើការបញ្យលន័យធៀបយើងយកន័យត្រង់ហ្នឹងដាក់បាទយើងយកការបញ្យលន័យត្រង់ហ្នឹងទៅធៀបជាមួយនឹងឃ្លាទី2នៃការអប់រំមនុស្សដែលបាទដែលយើងត្រូវអប់រំតាំងពីក្មេងគឺទើបធ្វើឲ្យមានប្រសិទ្ធភាពបាទអញ្ចឹងយើងពេលដែលយើងបញ្យលទៅកាន់ឃ្លាទី2នោះគឺយើងត្រូវបូកជាមួយនឹងឧទាហរណ៍ផងអញ្ចឹងបានន័យថាបញ្យលឃ្លាទី1ត្រូវបូកមួយឧទាហរណ៍បញ្យលឃ្លាទី2ក៏យើងត្រូវមានឧទាហរណ៍គេដែរបាទហើយប្រសិនបើយើងអាចរកឧទាហរណ៍បាទ
អសសិលឲ្យបានមួយរឿងឬក៏ពីរបីរឿងអីចឹងគឺរិតតែល្អតែម្ដងណាបាទហើយចំពោះឃ្លាទី1គឺយើងបញ្យលនៃត្រង់ទៅលើបាទដៃហ្នឹងគឺយើងអាចរកឧទាហរណ៍មិនបាច់ឧទាហរណ៍នៅក្នុងអសសិលទេគឺយើងធ្វើម៉េចបាទរកឧទាហរណ៍ឲ្យតាក់ទងជាមួយហ្នឹងបាទការបញ្យលនៃឃ្លាហ្នឹងដោយបាទបញ្យលបញ្ជាក់ពីឃ្លាដំដៃហ្នឹងគឺយើងអាចលើកឧទាហរណ៍តាក់ទងជាមួយនឹងការធ្វើឧបករណ៍ប្រើប្រាស់ដែលតាក់ទងជាមួយនឹងដៃតែម្ដងគឺយើងមិនបាច់តាក់នៅគេហៅថាឧទាហរណ៍អសសិលទេក្នុងហ្នឹងគឺចាំយើងលើកយកអសសិលមកបញ្យលនៅក្នុងឃ្លាទី2វិញបាទជិះខ្ញុំសូមធ្វើការអានជូនតែម្ដងហើយនៅក្នុងនេះគឺខ្ញុំបញ្យលច្រើនហើយវាគិតថាបងប្អូនទាំងអស់គ្នានឹងយល់បាទហើយយើងមើលបាទជាការពិតណាស់កាលណាបាទគេត្រូវការដំដែកធ្វើគ្រឿងប្រដាប់អ្វីមួយគេត្រូវដុតដែកនោះឲ្យក្ដៅសិនទើបងាយដំព្រោះសាច់ដែកទន់ស្រួលដំឬពុតទៅតាមរៀងឬនឹងបំណងដែលយើងចង់បានបើគេមិនដុតឲ្យក្ដៅបាទឬក៏ទន់ទេគេក៏មិនអាចដំឬក៏ពុតបានតាមបំណងឡើយជាក់ស្ដែងបាទអញ្ចឹងកន្លែងជាក់ស្ដែងនេះគឺយើងធ្វើការលើកឧទាហរណ៍ឲ្យគេមានន័យថាយើងកំពុងតែបបជាប្រាប់គេនៅឧទាហរណ៍ដែលយើងបាទដែលយើងបានបកស្រាយនៅក្នុងឃ្លាទី1ហ្នឹងជាក់ស្ដែងមុននឹងដំដែកបាទធ្វើកំបិតពូថៅចបបាទគេត្រូវតែដុតឬក៏ស្លោដែកនោះឲ្យក្ដៅទើបបាទវាមានសាច់ទន់ងាយដំឬក៏ពុតពេនទៅតាមរៀងរើវត្ថុទាំងនោះបានបាទបើគេបាទពុំបាទដុតឲ្យក្ដៅទេសាច់វានឹងរឹងពិបាកដំឬក៏ពុតណាស់បាទអញ្ចឹងយើងចប់ទៅនឹងការពន្យល់នៅក្នុងឃ្លាទី1ហើយបាទនៅក្នុងការចុះបន្ទាត់នៅក្នុងការបកស្រាយនឹងទៀតសោតគឺយើងអាចធ្វើការចុះបន្ទាត់គឺទៅលើឃ្លាទី1គឺយើងអាចចុះបន្ទាត់ម្ដងបាទទៅលើការបកស្រាយបាទហើយឃ្លាទី2គឺយើងអាចធ្វើការដើរបន្ទាត់ចុះបន្ទាត់ផ្សាយជាថ្មីម្ដងបាទក៏បានដែរហើយនៅក្នុងការចុះបន្ទាត់ម្ដងនេះគឺយើងធ្វើការបូកជាមួយនឹងឧទាហរណ៍ឲ្យស្រេចតែម្ដងណាបាទអូខេអញ្ចឹងយើងអាចចុះបន្ទាត់អញ្ចឹងក៏បានឬក៏យើងធ្វើការបកស្រាយដោយមួយកថាខណ្ឌបាទមានន័យថាយើងដើរបន្ទាត់តែម្ដងក៏អត់ជាបញ្ហាដែរនៅក្នុងនឹងណាបាទអញ្ចឹងយើងមើលយ៉ាងណាមិញការដំដែកមិនខុសពីបាទអ្វីសន្តោសយ៉ាងណាមិញការដំដែកមិនខុសអ្វីពីការអប់រំមនុស្សនោះទេបាទការអប់រំមនុស្សគេត្រូវអប់រំណែនាំព្រានប្រដៅតាំងពីក្មេងបាទមិនរងចាំដល់ធំឬក៏ចាស់ឡើយការអប់រំមនុស្សជាទូទៅត្រូវអប់រំតាំងពីគេនៅក្មេងព្រោះងាយស្រួលនិងងាយចាំបាទងាយស្ដាប់បង្គាប់ទទួលបាទបែបបត់និងទំនាប់ល្អនៅក្នុងការអប់រំមនុស្សចាស់ហួសសម័យឬក៏ហួសវ័យបាទកង្វល់ច្រើនពិបាកទទួលមនុស្សវ័យចាស់គេអាចអប់រំបានដែរតែទៅតាមមធ្យោបាយនិងវិធីខុសៗគ្នាបាទឬក៏វិធីខុសពីមនុស្សគេឬក៏គេហៅថាការអប់រំមនុស្សបាទក្មេងតូចៗបាទអញ្ចឹងយើងចប់អានេះហើយគឺយើងចាប់ដើមបញ្យលតាក់ទងជាមួយនឹងអសសិលឲ្យគេជឿច្បាស់នៅក្នុងការបញ្យលរបស់យើងបាទជាការពិតណាស់នៅក្នុងអសសិលក៏បានបង្ហាញអំពីភាពលំបាកនៅក្នុងការអប់រំនិងភាពងាយស្រួលនៅក្នុងការបាទអប់រំក្មេងៗតួយ៉ាងនៅក្នុងរឿងកុម្ភកុមារបាទយើងដឹងហើយថាកុម្ភកុមារត្រូវបានព្រាមរើសយកចិញ្ចឹមបីបាច់ថែមទាំងបានអប់រំកុម្ភកុមារតាំងពីនៅតូចឲ្យមានការប្រឹងប្រែងរៀនសូត្រជាមនុស្សដែលតស៊ូក្នុងជីវិតរហូតទទួលបានកិត្តិស័ព្ទឬក៏កិត្តិយសបុណ្យស័ក្តិបាទហើយបាទបើពេលនោះបាទបើពេលនោះព្រាមពុំមានការអប់រំពីវិជ្ជាពេទ្យ
តាំងពីក្មេងទេបាទគេក៏មិនអាចមានកិត្តិស័ព្ទល្បីល្បាញដែរបាទអញ្ចឹងមិនអាចក្លាយជាគ្រូពេទ្យជើង4ដល់ល្បីល្បាញផងដែរបាទហើយយើងមើលទៅតទៀតរីឯរឿងសុផាតក៏ដូចនេះដែរសុផាតនៅពេលនៅតូចបាទត្រូវទទួលបានការអប់រំពីសំណាក់ព្រះសង្ឃបាទអប់រំទូមានឲ្យមានការតស៊ូនៅក្នុងជីវិតទើបគេមានសីលធម៌ល្អនិងមានការយល់ដឹងខ្ពស់មិនពិបាកក្នុងការចុះសំរងបាទក្នុងការរស់នៅជាមួយនឹងអ្នកដទៃឡើយបាទតទៀតបាទយ៉ាងណាមិញតួអង្គលោកបាឡាត់នៅក្នុងរឿងកូឡាប៉ៃលិនថ្មីត្បិតតែបាទគាត់ជាមនុស្សមានបុណ្យស័ក្តិខ្ពស់ក៏ពិបាកទទួលយកការអប់រំពីលោកលួងរតនសម្បត្តិបាទគាត់នៅតែចូលដៃនឹងចាប់កូនលោកលួងដើម្បីបំរើមហិច្ឆតានៃតណ្ហារបស់ខ្លួននៅក្នុងចំណុចនេះដែលថាចាស់ទៅនឹងពិបាកក្នុងការទទួលការអប់រំបាទអញ្ចឹងយើងបញ្ជាក់ក្នុងនឹងផងដែរបាទនេះគឺជាការបាទលើកឧទាហរណ៍គ្រប់គ្រងទៅនឹងគំនិតនៃបាទឃ្លាទី2នៃសុភាសិតរបស់យើងឥឡូវនេះគឺយើងចប់ក្នុងការបកស្រាយហើយគឺយើងទៅលើទៅមើលចំណុចទី5នៅក្នុងការសរុបសេចក្តីបាទហើយយើងធ្វើការចុះបន្ទាត់ដើមបន្ទាត់បាទសរុបសេចក្តីមកបាទការដំដែកបាទធ្វើអ្វីគេត្រូវធ្វើតាន់ដែកនោះនៅក្តៅបើទុកឲ្យវានៅត្រជាក់នោះវាពិបាកនឹងធ្វើណាស់បាទចំណែកឯការអប់រំបាទមនុស្សក៏គេតែងតែអប់រំពីក្មេងមកដែរវាងាយស្រួលជាងទុកបាទឲ្យហួសវ័យពិបាកនៅក្នុងការទទួលបាទទទួលយកឬក៏ទទួលការអប់រំអញ្ចឹងណាបាទក្នុងនឹងគឺបែបហ្នឹងតែទោះជាយ៉ាងណាបាទក៏បាទនៅលើគេហៅថាសមធម៌បាទទៅលើការអប់រំគ្រប់វ័យផងដែរបាទអញ្ចឹងយើងមើលនេះគឺជាការសរុបហើយយើងមើលទៅលើចំណុចទី3នៅក្នុងសរុបបញ្ចប់របស់យើងគឺវាតម្លៃប្រធានហើយនឹងយោបល់ផ្ទាល់ខ្លួនបាទអញ្ចឹងសុភាសិតនេះអប់រំទូមានបាទនៅក្នុងការអប់រំមនុស្សទៅតាមវ័យនិងប្រើវិធីឬក៏មធ្យោបាយផ្សេងផ្សេងទៅតាមបទពិសោធន៍តែដូនតារបស់យើងគឺត្រូវអប់ចង់បានន័យថាតែតាមដូនតារបស់យើងអប់រំពីតូចគឺងាយជាងចាស់ទៅបាទអញ្ចឹងយើងវាតម្លៃបែបប៉ុណ្ណឹងហើយយើងមើលទៅលើយោបល់របស់យើងវិញម្ដងដូច្នេះយើងជាសិស្សានុសិស្សត្រូវខិតខំរៀនសូត្របាទពីក្មេងបាទកុំធ្វេសប្រហែសស្ដាប់ការទូន្មានរបស់មនុស្សចាស់ដើម្បីក្លាយជាសិស្សល្អមិត្តល្អនិងពលរដ្ឋល្អអូខេអញ្ចឹងនេះគឺជាការបាទសិក្សាទៅលើការបាទគេហៅថាការអានជូននៅសេចក្តីអធិប្បាយជូនបងប្អូនទាំងអស់គ្នានឹងការពន្យល់បាទនៅបញ្ញត្តិមួយចំនួនផ្សេងៗដែលតាក់ទងជាមួយនឹងប្រធានរបស់យើងបាទហើយវីដេអូនេះគឺរៀងវែងបន្តិចហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់នៅសុភាសិតនៅក្នុងការបកស្រាយសុភាសិតក៏ដូចជាតែងក្តីបាទសុភាសិតនេះបាទហើយសង្ឃឹមថាយើងនឹងអាចធ្វើបាននៅពេលដែលយើងជួបប្រទេសនៅប្រធាននេះបាទអរគុណចំពោះការតាមដានទស្សនាបាទបើសិនជាចូលចិត្តនៅវីដេអូនេះបាទសូមជួយចុច like ម្នាក់មួយផងហើយបាទ comment នៅខាងក្រោមវីដេអូផងឲ្យខ្ញុំបានដឹងបាទអរគុណច្រើនបាទយើងនឹងជួបគ្នាជាបន្តទៀតនៅមេរៀនជាច្រើនទៀតដែលតាក់ទងជាមួយនឹងតែងសេចក្តីនៃភាសាខ្មែរនិងវេយ្យាករណ៍របស់យើងបាទអរគុណបាទចំពោះការទស្សនាបាទ